ដូចនាំមេរោគទៅលើក្បាលម៉ាំកូនអញ្ចឹងទោះបីជាម៉ាក់ខំចំហុយសម្ងួតយ៉ាងណាក៏ដោយបើសិនជាម៉ាក់អត់បានធ្វើរឿងមួយនេះគឺនៅពេលដែលតម្រៀបក្បាលម៉ាំនៅក្នុងម៉ាស៊ីនចំហុយហ្នឹងណាម៉ាក់អត់បានដំឡើងទេគឺប្រលេះឲ្យក្បាលម៉ាំហើយនឹងរង្វាន់បែបនេះនៅដាច់ពីគ្នាអញ្ចឹងនៅពេលដែលកូនត្រូវការបើកម៉ាក់យកដៃទៅដំឡើងនៅពេលដែលចំហុយសម្រាប់មេរោគហើយដូចនាំបាក់តេរីនាំធូលីដីផ្សេងៗទៅលើក្បាលម៉ាំអូនអញ្ចឹងអញ្ចឹងយល់ល្អនៅពេលដែលចំហុយសម្រាប់មេរោគហ្នឹងណាម៉ាក់គួរតែដំឡើងឲ្យហើយទៅហើយវាក៏ជួយឲ្យម៉ាក់ចំណេញកន្លែងចំណេញ space ក្នុងម៉ាស៊ីនចំហុយដែរជាពិសេសម៉ាក់ដែលមានម៉ាស៊ីនចំហុយដែលដាក់បានដបតិចតែសម្រាប់ខ្ញុំអត់បារម្ភទេម៉ាស៊ីនដែលខ្ញុំប្រើនេះហាគឺដាក់បានដបច្រើនលើសពីម៉ាស៊ីនទូទៅមិនមែនត្រឹម6 7 8ដបអីទេគឺដាក់បានយ៉ាងតិច9ទៅ14ដបអាស្រ័យទៅលើទំហំដបរបស់ម៉ាក់ជាក់ស្ដែងប្រើម៉ាស៊ីនចំហុយរកបែបនឹងឯងសំចៃភ្លើងដាក់បានដបច្រើនហើយមិនមែនត្រឹមតែចំហុយទេមុខងារ3ចំហុយសម្រាប់មេរោគផងហើយសម្ងួតទៀតហើយម៉ាក់ចង់កម្ដៅអាហារក៏បានដែរហើយសម្រាប់ខ្ញុំអត់មានប្រើប្រដាប់កាប់ដបទៀតទេដោយសារតែវាទំហំធំហើយរក្សាអនាម័យបានល្អជាងប្រដាប់កាប់ដបទៀតព្រោះយើងចំហុយសម្រាប់មេរោគរាល់ថ្ងៃហើយសំខាន់គឺងាយប្រើមែនតែនអត់មានពិបាកចុចមុខងារសាំញ៉ាំរញ៉េរញ៉ៃនោះទេមិនត្រឹមតែខ្ញុំស្រួលប្រើទេម៉ាក់ប៉ាខ្ញុំឬក៏គ្រួសារខ្ញុំក៏គាត់ងាយប្រើដែរខុសស្រឡះតែម្ដងវិធីលាងដបឲ្យស្អាតគឺអត់ដូចពីវិធីចំហុយដបឲ្យស្អាតទេព្រោះថានៅពេលដែលចំហុយដបម៉ាម៉ាក់គួរតែតម្លើងក្បាលមឹមជាមួយនឹងរង្វាន់បែបនេះមិនអញ្ចឹងទេនៅពេលដែលចំហុយហើយទើបយើងមកតម្លើងវិញគឺវាមានដីមានអីតាមដៃរបស់យើងហើយតែពេលដែលលាងដបគឺអត់ចឹងទេគឺត្រូវដោះគ្រប់ផ្នែកទាំងអស់ក្បាលមឹមអីហ្នឹងគឺត្រូវដោះចេញពីរង្វាន់អស់ហើយមុនធ្វើការលាងសម្អាតក្រោយពីលាងសម្អាតហើយយើងធ្វើការសម្លាប់មេរោគមកតង់ទៀតតាមរយៈការចំហុយសម្លាប់មេរោគជាដើមហើយមិនបាច់ស្ងោរមិនបាច់អីប្រើហ្គាសទេម៉ាម៉ាអើយអស់លុយដូចតែគ្នាទេប្រើជាម៉ាស៊ីនចំហុយសម្រាប់មេរោគបែបនេះគឺងាយស្រួលតែម្ដងមិនត្រឹមតែសម្រាប់មេរោគបានល្អទេថែមទាំងសម្ងួតទៀតផងចំណុចពិសេសមួយទៀតណាគឺវា auto ស្វ័យប្រវត្តិខ្លាំងមែនតើអត់ចាំបាច់សេរីអីច្រើនរាល់តែដាក់មុខងារចំហុយសម្ងួតហើយនៅពេលដែលចប់គឺបិទ auto ស្វ័យប្រវត្តិអត់ម៉ាម៉ាមិនចាំបាច់រងចាំបិទឬក៏ដកដូចអីនោះទេហើយក៏អត់សាំញ៉ាំត្រូវចុចមុខងារអីញ៉ៃញ៉ៃច្រើននោះទេនិយាយទៅគឺងាយស្រួលខ្លាំងមែនតើសូម្បីតែចាស់ចាស់ក៏គាត់ងាយប្រើកាន់តែពិសេសគឺ free ប្រទេសសម្រាប់ផ្លាស់ប្ដូរទៀតពេលដែលយើងមានដបច្រើនណាយើងអាចសេរីបានប្លែកហើយពិសេសមែនតើម៉ាម៉ាបានប្រើហើយដឹងតែពេញចិត្តតែម្ដងសំឡេងក៏ស្ងាត់សម្ងួតស្ងួតដបបានល្អអត់ចាំបាច់ប្រើប្រដាប់កាប់ដបទេគឺអាចរក្សាដបក្រោយពីចំហុយសម្ងួតហើយថែមទៀតរក្សាការពារដបពីមេរោគបានទៅដល់24ម៉ោងតើមានចំណុចពិសេសប្លែកយ៉ាងណាខ្លះទើបម៉ាម៉ាគាត់ប្រើប្រាស់ម៉ាស៊ីនចំហុយស្លាប់មេរោគនេះហើយតែងតែណែនាំបន្តហើយថែមទាំងតាក់ទាញចិត្តម៉ាម៉ាដែលគាត់ធ្លាប់តែប្រើម៉ាស៊ីនចំហុយខុសពីមុនណាក៏ងាកមកប្រើម៉ាក់ម៉ាមីមួយនេះដែរចំណុចពិសេសទី1ដែលតាក់ចិត្តម៉ាម៉ាខ្លាំងបំផុតគឺដាក់បានដបច្រើនខ្លាំងមែនតើមិនបានត្រឹមតែ7 8ដបដូចជាម៉ាស៊ីនទូទៅទេគឺ ultra light មែនតើដាក់បានយ៉ាងតិច9ដបតែជាទូទៅម៉ាម៉ាដែលគាត់យកទៅគឺដាក់បាន10ទៅ14ដបអញ្ចឹងបានម៉ាម៉ាដែលគាត់ប្រើហើយគឺពេញចិត្តមែនតើព្រោះថាវាសំចៃភ្លើងបានច្រើនខ្លាំងមែនតើអត់ពិបាកចំហុយសម្រាប់មេរោគច្រើនដងក្នុងមួយថ្ងៃនោះទេខ្លះតម្លៃខុសត្រូវគ្នា2 3ដុល្លារប៉ុន្តែបើភ្លើងវិញគឺប្រើរាប់ឆ្នាំម៉ាម៉ាចំណុចពិសេសមួយទៀតគឺវា auto ស្វ័យប្រវត្តិខ្លាំងមែនតើអត់ចាំបាច់សេរីអីច្រើននោះទេតែដាក់មុខងារចំហុយសម្ងួតហើយនៅពេលដែលចប់គឺបិទ auto ស្វ័យប្រវត្តិម៉ាម៉ាមិនចាំបាច់រងចាំបិទឬក៏ដកដូចអីនោះទេហើយក៏អត់សាំញ៉ាំត្រូវចុចមុខងារអីញ៉ៃញ៉ៃច្រើននោះទេនិយាយទៅគឺងាយស្រួលខ្លាំងមែនតើសូម្បីតែចាស់ចាស់ក៏គាត់ងាយប្រើដែរកាន់តែពិសេសគឺ free ប្រទេសសម្រាប់ផ្លាស់ប្ដូរទៀតពេលដែលយើងមានដបច្រើនណាយើងអាចសេរីបានទៀតប្លែកហើយពិសេសមែនតើនិយាយទៅម៉ាម៉ាបានប្រើហើយដឹងតែពេញចិត្តតែម្ដងសំឡេងក៏ស្ងាត់សម្ងួតស្ងួតដបបានល្អអត់ចាំបាច់ប្រើប្រដាប់កាប់ដបទេគឺអាចរក្សាដបក្រោយពីចំហុយសម្ងួតហើយថែមទៀតរក្សាការពារដបពីមេរោគបានទៅដល់24ម៉ោងហើយបាតខាងក្រោមនេះអត់មានជាប់ជាមួយដូចដូចជាម៉ាស៊ីនទូទៅទេម៉ាម៉ាអាចដោះយកទៅលាងសម្អាតយកទៅដាក់ទឹកអីគឺអត់មានបារម្ភថាទៅទឹកដុយនោះទេ។